ខ្ញុំចង់បានណែនាំផលិតផលសំខាន់ៗនៅក្នុងរោងចក្របលគ្រូសុខសញ្ញានេះគឺជាប្រភេទស្រ័យសម្បត្តិ spirulina ស្រ័យសម្បត្តិ spirulina ថាប្រយោជន៍ជួយបងប្អូនមកចាររាល់បញ្ហារបស់ពួកគាត់ជំងឺដូចបាក់ក្នុងបែបក្នុងសាច់អង្គាសលើកឈាមរបស់ទៅគ្រប់ប្រភេទជំងឺទូទៅសម្រាប់ឡាយនេះគឺសមខ្លាំងមែនតើខ្ញុំ1គីឡូទៅតែ1ដុល្លារពោះជា2គីឡូថែមកន្លះគីឡូជា3គីឡូថែមកន្លះគីឡូជា5គីឡូថែម2គីឡូចាស់ហ្នឹងហើយរាល់បញ្ហារបស់ពួកគាត់ខ្សោយកលិងខ្សោយផ្លូវភេទវាបាក់ក្នុងការបាត់ចាជាស្រ័យបងចាអត់កូន5ផ្លែផេស្លាប់មួយចំភីខ្លួនបងប្អូនអាចងាកមើលជាមួយចំណាក់ឈើនេះបានក្នុងមួយកញ្ចប់ត្រឹមតែ30ដុល្លារបងប្អូនជាពីរកញ្ចប់មកថាមួយកញ្ចប់ភ្លាមភ្លាមរោគបញ្ហាដែរបងប្អូនចាស្រាប់តែយើងនេះក៏ដូចគ្នាដែរក្នុងមួយដប30ដុល្លារជាពីរដប់ថាឲ្យមួយដប់ដូចគ្នាចារោគបញ្ហាដែរបងប្អូនចាឡើងគីឡូខ្លាំងមែនអត់ស្លៀកពាក់ឲ្យក៏ស្អាតចាប្រាប់ផលិតផលផ្សេងហើយអាចបានផលអាចបានសុខភាពឲ្យបងប្អូនវិញចាពិបាកក្នុងការបាត់ជើងទល់លិមួកចាបងប្អូនអាចងាកមើលជាមួយដំណាក់ខ្លាំងនេះបានក្នុងមួយប្រអប់នេះខ្ញុំតែ30ដុល្លារបងប្អូនជួយពីរប្រអប់នឹងថែមមួយប្រអប់ភ្លាមភ្លាមចា៎បើសិនជាបងប្អូនចង់បានមានចំណាប់អារម្មណ៍សូមបងប្អូនទំនាក់ទំនងតាមលេខទូរស័ព្ទឬខាងបងប្អូនកាន់ចា៎ឈ្មោះផេកមានឈ្មោះថាស៊ូសេងហួរមានទាំងអក្សរខ្មែរនិងអក្សរអង់គ្លេសចា៎សូមបញ្ជាក់រកផលិតផលរបស់គ្រូស៊ូសេងហួរចុះពីក្រសួងសុខាភិបាលត្រឹមត្រូវមានច្បាប់ពេញលេញធានាទាំងតម្លៃធានាទាំងគុណភាពតោះចុចទៀត